ពុទ្ធពងវងត្រកូលកូនចៅរបស់ពួកគេតទៅទៀត This is a peace hand laying on her egg to give a new rebirth for their generation. ហើយកាលពីដើមមកហ្នឹងយើងសង្កេតឃើញសត្វកងោកនេះវាមានតែចំនួនតិចទេមកក្បាលពីរក្បាលទេឆ្លងកាត់នៅព្រៃយើងថែរក្សានេះ ប៉ុន្តែដល់ពេលការមើលថែដែលដិតដល់យកចិត្តទុកដាក់យ៉ាងហោចក្រោយមកក៏យើងសង្កេតឃើញមានវត្តមានពួកគេនឹងក៏ជាតិក្រីកូនក្រីចៅនិងប្រភេទសត្វដទៃទៀតហ្នឹងហើយហើយឆ្នាំមុនណាចង់និយាយថា over more than 20 years ago we saw one or two peacock come through this jungle and now they are going develop and from year to year they are growing ហើយតាំងពីមួយឆ្នាំទៅមួយឆ្នាំក៏ចម្រើនមកមានកូនមានចៅប៉ុន្តែដល់មកឥឡូវនេះមកដល់សម័យឥឡូវវាបច្ច័យដល់វាអកុសលអីចំណេកៅខាងក្រោយមកហ្នឹងគឺខាងក្រោយមកហ្នឹងឥឡូវហ្នឹងជំនឹងវាទៅដើមដីទៅដើមទឹកទៅដើមព្រឹក្សាគ្នាដាច់រិចរិលរដិលអស់ទៅអញ្ចឹងទៅហើយក៏មនុស្សមានតណ្ហាតែកាប់សម្លាប់សត្វព្រៃជួយសត្វព្រៃ ស៊ីធម្មជាតិកັບឈើកັບព្រៃអស់លែងរលាត់ទៅវាខ្សត់ទីជំរកអញ្ចឹងទៅក៏សត្វនឹងវានៅតិចទៅណាបងប្អូនតិចទៅណាវាជាអកុសល unfortunately the sanctuary where going down smaller and no larger like before and now the more style of hunting to make the nature here lost. Now there are few peacocks living here. How does the nature remain, all friend? ដល់ធម្មជាតិរស់នៅសល់មិនទៅបងប្អូនអើយអឺមរានពោចឹងប្រទេសយើងវាស្រស់បំប្រងដោយថាដោយសារធម្មជាតិចឹងឲ្យធម្មជាតិស្រស់បំប្រងមិនទៅបងប្អូនកាត់ចាក់រិចរិលអស់ទៅចឹងហ្នឹងឯងពលរដ្ឋភាគច្រើនមានចរិតបំផ្លាញធម្មជាតិ ຈັ່ງយើងអាចបដូរចរិតនិស័យមួយឆ្លាញ់ធម្មជាតិអភិរក្សថែរក្សាធម្មជាតិវិញមកបងប្អូនចែកផែនដីឲ្យសត្វព្រៃបានរស់នៅផងណាអើយទៅវិញហើយណាកូនណាហ្នឹងអាអាត្មាយល់ស្គាល់ពីនិស័យចរិតរបស់សត្វទាំងនេះហើយវាផ្សាំងវាឲ្យវាអាចស្គាល់ចិត្តគ្នាទៅវិញទៅមកបានណាបងប្អូនចឹងក៏ការដើមឡើយអាមនុស្សមានឆ្លុះមានប្រះអីហ្នឹងសាំងតែជាមួយលោកហ្នឹងដែរទេឃើញគ្នាទៅវិញទៅមកទេហើយរស់នៅមានសេរីភាពណាស់ ហើយដល់ពេលក្រោយមកក្រោយមកទៅពួកញាតិញោមដែលដើរបាញ់កាប់សម្លាប់ពួកព្រានពួកអីហ្នឹងក៏ចេះតែបាញ់កាប់សម្លាប់ទៅធ្វើឲ្យសត្វហ្នឹងវារិចរិលវាហិនហោចអស់ទៅឥឡូវបាត់មិត្តសម្លាញ់អស់ហើយអាត្មាហ្នឹងសោកសង្រេងខ្លោចសានឹងមិត្តភក្តិសម្លាញ់ហ្នឹងណាហើយគួរឲ្យសង្កេតស្ងោចណា So sad to see this suffering សូមឲ្យសត្វសត្វទាំងឡាយគិតជាថ្មីឡើងវិញផ្ដល់សេចក្តីសង្ឃឹមឲ្យដល់គ្នានឹងគ្នាផ្ដល់សេចក្តីសុខឲ្យដល់គ្នានឹងគ្នាណារស់គ្នារស់នៅអាស្រ័យគ្នាថែរក្សាគ្នាហើយមេត្តាចិត្តនឹងវាសំខាន់ណាបងប្អូនមេត្តាចិត្តជាមួយនឹងការយល់ដឹងហ្នឹងហើយយើងមកសត្វនឹងវាអត់ខ្លាចអីនឹងលោកទេលោកឲ្យអភ័យវាផ្ដល់សេរីភាពឲ្យវារស់នៅបានសុខជាងគ្នាសូមឲ្យសត្វសត្វទាំងអស់បានសេចក្តីសុខណា May all beings be happy, be harmony, be liberated. Now, let's talk to Kang Nahai. Need to talk to Kang Nah, to talk to Kang Nah, talk to Kang Mok Nah Vinh. And I thought I'd go on to the job, we'll grab Pong, so I'll go on to the job. We'll have to add up how I do. Now, I thought to talk to Kang Mok, I'll take some thing wrong, jam to the job. And you will. Time and try to call Mok a line. We'll talk about how you. ขนาดก็ជាជីវិតតានេះសត្វនេះវាពងចឹងហ្នឹងហើយនេះនៅណាកូនណាដាក់ឈ្មោះឲ្យថាម៉េចទៅណោះសវណ្ណសវណ្ណប្រឹក្សាជាសារៈស្មីហ៎នេះសត្វប្រាប់ពងប៉ណ្ណឹងចោះរៀងដូចយូរមកយូរហើយនិយាយលេងតោចហងបីបួនប្រាំនាទីបាត់ហើយសុខសប្បាយកូនតើហើយ